ស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube មកមាត់ខុសប្លែកពីកាលមុនដោយសារតែបញ្ហាជំងឺខូចក្រលៀនដែលធ្វើឲ្យរូបនាងបាត់បង់សម្រស់ទាំងស្រុងតែម្ដង តាមរយៈគណនី Facebook ឈ្មោះចិនដាផេងបានរៀបរាប់ថានាងខ្ញុំឈ្មោះផេងចិនដាអាយុ 30 ឆ្នាំបច្ចុប្បន្នរស់នៅភូមិសុទ័យឃុំញញងស្រុកត្រាំកក់ខេត្តតាកែវរាល់ថ្ងៃនេះនាងខ្ញុំមានការខ្វះខាតយ៉ាងខ្លាំងដោយសារជំងឺខូចក្រលៀនហើយត្រូវទៅលាងឈាមមួយអាទិត្យពីរដង ម្ដង 50 ដុល្លារហើយមិនត្រឹមតែប៉ុណ្ណោះនឹងខ្ញុំត្រូវប្រឈមមុខនឹងជំងឺខាងក្រៅផ្សេងទៀតជាច្រើនហើយខ្ញុំក៏មិនមានលទ្ធភាពរកដើម្បីរកចំណូលដែរដោយសារតែមិនមានកម្លាំងកំហែងការរកលុយព្យាបាលរាល់ថ្ងៃជាបន្ទុកប្អូនស្រីតែម្នាក់គត់ហើយគាត់ជាកម្មកររោងចក្រហើយម្ដាយក៏ពិការភ្នែកដប់ឆ្នាំហើយគាត់មិនអាចធ្វើការរកចំណូលបានឡើយដូច្នេះហើយខ្ញុំសូមអំពាវនាវដល់បងប្អូនមិត្តទាំងឡាយសូមជួយដល់ខ្ញុំផងជំនួយអ្នករា
ក់នៅលេខទូរស័ព្ទក៏ដូចជាលេខកុងធនាគារ ABA ដើម្បីងាយស្រួលដល់សប្បុរសជនតាក់ទងនិងធ្វើការវេលុយជូនទៅនាងតាមរយៈការប្រឹងប្រែងអំពាវនាវស្វែងរកសប្បុរសជនយើងក៏បានឃើញបងប្អូនរបស់យើងមួយចំនួនក៏បានជួយឧបត្ថម្ភចាវេលុយតាមកុងធនាគារ ABA ជូនទៅដល់កញ្ញាមានចំនួន10ដុល្លារ15ដុល្លារនិងទៅតាមកម្លាំងសទ្ធាចាហើយក៏មានការបង្ហោះថ្លែងអំណរគុណទៅដល់សប្បុរសជនជាបន្តបន្តផងដែរហើយដូច្នេះហើយបងប្អូនក៏ដូចជាសប្បុរសជនដែលមានបំណងចង់ចូលរួមឧបត្ថម្ភទៅដល់កញ្ញាចាផែនចិនដាដើម្បីជួយសម្រួលទៅដល់ការព្យាបាលទៅលើជំងឺបញ្ហាក្រលៀនរបស់នាងលោកអ្នកអាចតាក់ទងតាមរយៈលេខទូរស័ព្ទក៏ដូចជាការវេប្រាក់ទៅតាមកងធនាគារជាប់នៅលើវីដេអូនេះស្រាប់ផងដែរចាសដូច្នេះព័ត៌មានពី Channel នេះខ្ញុំក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានរបស់អស់លោកអ្នកមានមតិយោបល់អាចខមមិននៅខាងក្រោមវីដេអូបានចាសសូមអរគុណសូមជម្រាបលា